ប្រអប់ចិញ្ចៀនទាំង 1. តែមនុស្សស្មោះអាចធ្វើបានគូព្រេងរបស់អ្នកសម្បូរទៅដោយធម្មពលនិងភាពជោគជ័យហើយគេក៏មិនដែលបណ្ដោយឲ្យអ្នកស្ថិតក្នុងទីងងឹតម្នាក់ឯងនោះទេនៅពេលដែលអ្នកកំពុងធ្លាក់ចុះឬមាននរណាចង់មកជន់ពន្លិចគេម្នាក់នោះហើយដែលចាំនៅក្បែរនិងចាំលើកទឹកចិត្តអ្នកជានិច្ចទី 2 ប្រអប់ចិញ្ចៀន B គូព្រេងរបស់អ្នកគឺជាអ្នកផ្ដល់ឲ្យព្រោះគេមានភាពរីករាយក្នុងជីវិតបានដល់ការដឹងថាអ្នកដទៃក៏មានក្តីសុខដែរហើយនេះក៏ជាចំណុចដែលធ្វើឲ្យអ្នកបាក់ចិត្តស្រឡាញ់គេហើយហេតុផលម្យ៉ាងទៀតគឺគេភ្លេចពេញចិត្តខ្លួនឯងប៉ុន្តែមានអ្នកដែលចាំបំពេញចំណុចខ្វះខាតនេះប្រសិនបើអ្នកត្រូវការដែនកំណត់ក្នុងការធ្វើអ្វីមួយគេម្នាក់នោះអាចផ្ដល់ឲ្យអ្នកបានគេមានភាពជាខ្លួនឯងខ្ពស់ ប៉ុន្តែមិនមែនជាមនុស្សអាត្មានិយមទេហើយគេក៏ស្រឡាញ់ក្រុមគ្រួសាររបស់អ្នកដូចជាក្រុមគ្រួសាររបស់គេដែរគេស្រឡាញ់អ្នកជាអ្នកហើយថែមទាំងទទួលយករាល់គុណវិបត្តិរបស់អ្នកបានទៀតផងទី 3 ប្រអប់ចិញ្ចៀន C គូព្រេងរបស់អ្នកជាមនុស្សលេខលក់ហើយគេក៏ចូលចិត្តនៅពេលអ្នកខ្លាចជាបែបនោះដែរគេចេះធ្វើឲ្យអ្នក មានអារម្មណ៍ថាមានផាសុកភាពរាល់ពេលនៅជាមួយគេឬសូម្បីតែពេលដែលអ្នកកំពុងភ័យខ្លាចក៏ដោយគេជាមនុស្សដែលអាចពឹងពាក់បានអាចជួយសម្រាលបន្ទុកដែលអ្នកកំពុងរែកពុនគេមិនដែលខ្លាចនឹងបញ្ចេញភាពជាខ្លួនឯងនិងចំណុចខ្សោយរបស់ខ្លួនឲ្យអ្នកបានដឹងឡើយអ្វីដែលពិសេសនោះគឺគេមិនចេះខឹងគុំគួនទុកយូរទេព្រោះគេយល់ពីតម្លៃនៃសម្ព័ន្ធភាព នឹងដឹងថាលើលោកនេះគ្មានមនុស្សល្អឥតខ្ចោះទេទី 4 ប្រអប់ចិញ្ចៀនឌីគូព្រេងរបស់អ្នកជាអ្នកស្រមើស្រមៃគេមានគោលដៅនិងក្តីស្រឡាញ់ដ៏ធំធេងសម្រាប់អ្នកប៉ុន្តែចំណុចដែលពិសេសជាងនេះនោះគឺគេក៏គ្រប់គ្រងនិងចាំជួយជ្រោមជ្រែងឲ្យអ្នកបានសម្រេចក្តីស្រមៃរបស់ខ្លួនដែរគេប្រាថ្នាចង់បន្ថែមតម្លៃដល់ជីវិត ដោយតែអ្នកបានផ្ដល់ឲ្យគេអញ្ចឹងដែរនិយាយតាមត្រង់ទៅអ្នកទាំងពីរពិតជាសមគ្នាណាស់ប្រសិនបើអ្នកកំពុងប្រឈមនឹងឧបសគ្គអ្វីមួយគេតែងតែនៅក្បែរចាំផ្ដល់ការគ្រប់គ្រងអ្នកពីក្រោយខ្នងជានិច្ចគេស្រឡាញ់អ្នកប៉ុន្តែមិនមែនជាការគ្រប់គ្រងហើយរីករាយនឹងការគ្រប់គ្រងរាល់ការសម្រេចចិត្តរបស់អ្នកនិយាយជារួមគូព្រេងរបស់អ្នកចាំលើកស្ទួយរាល់ចំណុចល្អរបស់អ្នក គ្រប់ពេលវេលាជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះតើប្រអប់ចិញ្ចៀនទាំង 4 មួយណាជាប្រអប់ចិញ្ចៀនដែលបងប្អូនចូលចិត្តជាងគេសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអដ្មីនបានដឹងពីចម្លើយរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗទាន់ពេលវេលា